ញុំបានចេញមកក្រៅហើយឃើញមានផ្កានៅតាមផ្លូវស្អាតស្អាតច្រើនមែនទែនហើយប៉ុន្តែវារៀងហួសបន្តិចដូចស្អាតអឺមានអាខ្លះវាចេញជាស្លឹកបាត់ទៅហើយហើយឥឡូវនេះអឺខែនេះគេហៅថា spring យក spring នឹងគេហៅរដូវស្លឹកឈើលាស់ស្លឹកឈើអឺរដូវការរីកអីចឹងណាចាអញ្ចឹងឥឡូវចង់ដឹងថានៅអូស្ត្រាលីគេហ